mình tốt miền đầm nâng riệp cá tại cô sẽ đá ra lọc bay bằng bì cô này rồi chỉ mùi khía dàng miền cái đầy sọc sẽ là bạc có sẽ là bạc cả này lọc bay chết chết ra mà tụi bay chết bụi kế mình toàn miền đầm nâng riệp cá cái đầy cả bần tài bụi kế bàn hôn ấy chỉ mùi khía rư tần nà mộc nà bần đà khía dàng miền cái đầy sọc mình chanh đá ra mùi chùm nuôn đại bụi kế bàn riệp cá hơi đủ tì khẳng cảm này cứ chia cú snai chụp nướng phạm bày cú đại bộ kê mình toàn miền đâm năng riêng cá chụp bụi khní nông nốt nhạc khá miền con rồi hỏi nhạc khá bán chọc biết hỏi nhạc khá tiết mình toàn tiền miền con nâng đâm năng chọc biết nơi lòi tì tì mùi bà thiên xa mà cũng sẽ là bà có khắp máy tròn chăn lạc khả ná nâng ọc nhà hành lóng nè niên tròn chăn lạc khả ná đại chì bà thiên xa mà cũng sẽ là bà có khắp máy nâng chế đá ra xâm đánh đợi bây chung môi dù chân nằm bậc hỏi tại bộ kê tâm bí mình toàn miền đầm năng riêng cả nền lào y tế mặc tốt nằm bề nì dạng nào có đói chứ vật cú xin này nè mềm mại con mũi nâng bộ mại con mũi khăn lỡ ruột nơi dạng miền sập hẹp bằng cố tại bê tình nà mộc ná bộ kê tành tại bằng hành phiếp em là hai mình chẳng cú xin này đó tay tiệt đồ tì kê mình toàn đừng tha nè tâm bí nâng miền cầm rộng cho rộng cá nơi bề nà nú khả nạ bạch bắt nè tâm bí miền áo vầy vầy khăn nông đáy sử sắp cực hỏi ទី2តេបប្រឹកនិងអ្នករ៉េបលោក3ឈ្មោះជីដេវីតមកទៅនឹងពេលនេះមានរយៈពេល6ឆ្នាំហើយដែលគូស្នេហ៍តារាលោក3ឈ្មោះទាំងពីរបានតាក់ទងគ្នានិងរស់នៅប្រកបដោយសុភមង្គលបើទោះបីជាពួកគេមិនទាន់មានដំណឹងរៀបការក្តីជីវិតគូស្នេហ៍មួយគូនេះតែងតែបង្ហាញវត្តមានជាសាធារណៈនៅតាមបណ្ដាកម្មវិធីផ្សេងៗនិងដំណើរកម្សាន្តរួមគ្នាជាដើមមិនត្រឹមតែប៉ុណ្ណោះពួកគេតែងតែបង្កើតបទចម្រៀងរួមគ្នាដោយទទួលការគាំទ្រខ្លាំងពីទស្សនិកជនទៀតផងមួយរយៈចុងក្រោយនេះត្បិតតែមិនទាន់ប្រកាសដំណឹងរៀបការជាសាធារណៈតែជីវិតគូស្នេហ៍មួយនេះតែងតែបង្ហាញភាពអែមល្ហែមមិនចាញ់គូស្នេហ៍ដទៃទៀតនោះទេទី3តារាចម្រៀងខេមនិងគូស្នេហ៍ជាអ្នកជនខ្មែរបារាំងតារាចម្រៀងសម្ដែងស្អកប្រចាំផលិតកម្មកាឡាស៊ីខេមបានតាក់ទងគូស្នេហ៍ជាអ្នកជនខ្មែរបារាំងរយៈពេលយូរគួរសមហើយដែរនឹងបានបង្ហាញមុខជាសាធារណៈជូនទស្សនិកជនឲ្យបានដឹងនិងស្គាល់តែពួកគេមិនទាន់មានដំណឹងរៀបអំពីពីពីនៅឡើយទេយ៉ាងណាពួកគេតែងតែបង្ហាញភាពស្និទ្ធស្នាលជាមួយគ្នាបើទោះបីជាការរស់នៅឆ្ងាយពីគ្នាបន្តិចក្តីជាពិសេសកាលពីពេលថ្មីៗកន្លងទៅខេមបានដឹកដៃគូស្នេហ៍ទៅបារាំងដើម្បីទស្សនាបាល់ទាត់នៅប្រទេសបារាំងទៀតផងមិនត្រឹមតែប៉ុណ្ណោះគូស្នេហ៍មួយគូនេះមានចំនួនរួមគ្នានៅខ្មែរមិនចាញ់តារាមួយចំនួនទៀតនោះទេទី4 Disanita និង John Alexandra គូស្នេហ៍មួយគូនេះបានបង្កប់ការភ្ញាក់ផ្អើលជាខ្លាំងដល់ទស្សនិកជនកាលពីពេលថ្មីៗកន្លងទៅព្រោះតែសក់សក់មានទាំងពីរបានប្រកាសពីការមានកូនរួមគ្នាបើទោះបីជាពួកគេមិនទាន់បានភ្ជាប់ពាក្យនិងរៀបការក្តីពួកគេតែងតែបង្ហាញពីការរស់នៅយ៉ាងមានក្តីសក់ជាមួយកូនរបស់ពួកគេនាពេលកន្លងទៅមិនចាញ់តារាដទៃទៀតនោះទេយ៉ាងណាតើតោងទៅនឹងដំណើររៀបការអ្នកទាំងពីរមិនទាន់ប្រកាសឲ្យแฟนៗនិងទស្សនិកជនបានដឹងនិងជ្រាបពីរឿងនេះនៅឡើយទេបើទោះបីជាបែបនេះក្តីអ្នកទាំងពីរតែងតែការទទួលស្គាល់នៅអ្វីដែលពួកគេបានធ្វើនិងកំពុងធ្វើរួមគ្នាទៀតក្នុងអាជីពជាអ្នកសិល្បៈនិងការកសាងគ្រួសារមួយប្រកបដោយសុភមង្គលទី5ទេពកញ្ញានិងគូស្នេហ៍ជាអ្នកជនបរទេសតារាសម្ដែងកញ្ញាទេពកញ្ញាបានបង្ហាញពីភាពភ្ញាក់ផ្អើលនិងរីករាយសម្រាប់អ្នកគាំទ្ររបស់ខ្លួនបន្ទាប់ពីនាងបានបង្ហាញពីការមានផ្ទៃពោះក្រោយពីភ្ជាប់ពាក្យរួចជាមួយគូស្នេហ៍ជាអ្នកជននៅបរទេសក្រោយភ្ជាប់ពាក្យបានមួយរយៈមកយ៉ាងណាដំណឹងនៃការរៀបការរបស់អ្នកទាំងពីរនៅមិនទាន់មានដំរីនៅឡើយទេខណៈកូនក្នុងផ្ទៃរបស់នាងជាមួយគូដណ្ដឹងដល់ថ្ងៃសម្រាប់ទៅហើយបើទោះបីជាបែបនេះក្តីការរស់នៅរបស់អ្នកទាំងពីរហាក់មានក្តីសុខមិនចាញ់តារាផ្សេងផ្សេងទៀតមួយចំនួននោះទេទី6តារាម៉ូដែលសុផាលីនដានិងគូស្នេហ៍ជាអ្នកជនខ្មែរអាមេរិកតារាម៉ូដែលខ្ពស់ស្រឡាសុផាលីនដាបានភ្ជាប់ពាក្យជាមួយនឹងគូស្នេហ៍ជាអ្នកជនខ្មែរអាមេរិកកាលពីពេលថ្មីថ្មីដោយពេលនេះពួកគេមានកូនស្រីម្នាក់ជាចំណងដៃទោះបីជាអ្នកទាំងពីរមិនទាន់មានដំណឹងចូលរោងការថ្ងៃណាក្តីក៏ប៉ុន្តែជីវិតគូរបស់ពួកគេមួយគូនេះរស់នៅប្រកបដោយសុភមង្គលមិនចាញ់តារាដទៃទៀតនោះទេនៅនោះអ្នកទាំងពីរថែមទាំងមានចំនួនក្នុងដៃជាច្រើនទៀតដែលរឹតតែធ្វើឲ្យជីវិតគ្រួសារមួយនេះកាន់តែមានក្តីសុខទី7អ្នកមេម៉ាយកូនមួយលីច័ន្ទសេហានិងគូស្នេហ៍អតីតតារាទឹកភ្នែកល្បីឈ្មោះអ្នកនាងលីច័ន្ទសេហាទើបតែភ្ជាប់ពាក្យជាមួយគូដណ្ដឹងកាលពីពេលថ្មីថ្មីក្រោយតាក់ទងគ្នារយៈពេល2ឆ្នាំមកនេះយ៉ាងណាដំណឹងនៃការរៀបការរបស់ពួកគេមិនទាន់បង្ហាប់នៅឡើយដោយពេលនេះពួកគេកំពុងតែមមាញឹកនឹងការងាររកស៊ីរួមទាំងការងារសិល្បៈមួយចំនួនផងដែរអ្វីត្បិតតែមិនសូវបង្ហាញមុខជាសាធារណៈនេះពេលកន្លងទៅតែពួកគេទាំងពីររស់នៅជាមួយគ្នាដោយសុភមង្គលនិងបានបង្ហាញពីភាពផ្អែមល្ហែម
ែមកាន់តែខ្លាំងឡើងៗក្រោយពីពួកគេបានភ្ជាប់ពាក្យជាមួយគ្នារួចមក។